Camtoptec សួស្តីបងប្អូនដែលកំពុងទស្សនាវីដេអូនេះទាំងអស់គ្នាវីដេអូមួយនេះខ្ញុំចង់ចែករំលែកចំណេះដឹងខ្លះសម្រាប់បងប្អូនដែលនៅតាមខេត្តដែលពិបាកនៅក្នុងការបង្កើតវីសាកាតសម្រាប់ការបង្កើតវីសាកាតនៅតាមខេត្តគឺវាពិបាកត្រង់ថាបងប្អូនពិបាកទៅរកសាខាធនាគារដែលគេអាចបង្កើតបងប្អូនប៉ុន្តែវីដេអូមួយនេះបងប្អូនអត់ចាំបាច់ទៅរកសាខាធនាគារនៅតាមខេត្តឬក៏នៅតាមនេះទេឲ្យតែបងប្អូនបង្កើត account វិញហើយគឺបងប្អូនអាចធ្វើ visa មិន visa គឺ MasterCard នៅក្នុង account វិញនឹងបានតែម្ដងឥឡូវនេះខ្ញុំឲ្យបងប្អូនមើលជាឧទាហរណ៍ខ្ញុំមាន account វិញមួយដែលបងប្អូនគ្រាន់តែ download យកកម្មវិធីវិញនៅក្នុង App Store ឬក៏នៅក្នុង Play Store មកបន្តមកទៀតបងប្អូន login account ដែលបងប្អូនបានបង្កើតនៅតាមធនាគារវិញទាំងអស់ហ្នឹងបងប្អូន login account ចូលទៅបងប្អូនអាចបង្កើត Visa Card បានតែម្ដងនៅក្នុងកម្មវិធីវិញទាំងអស់នេះបន្ទាប់ពីបងប្អូនចូលមកដល់ក្នុងកម្មវិធីវិញនេះបងប្អូនចុចកន្លែងពាក្យថា online card នេះបងប្អូននឹងអាចបង្កើត Visa Card បានភ្លាមៗតែម្ដងអូខេនេះពេលបងប្អូនចុច online card មកគឺវាបង្កើត Visa Card ឲ្យបងប្អូនតែម្ដងសម្រាប់ Visa Card នេះគឺ MasterCard ដែលខ្ញុំចេះតែច្រឡំថា Visa Card គឺ MasterCard គឺវាមានឈ្មោះយើងឈ្មោះអីនៅកន្លែងនេះតែម្ដងនេះវាមានលេខមានអីចឹងទៅបងប្អូនអាចយក MasterCard នេះទៅទិញទំនិញផ្សេងៗនៅក្នុងឧទាហរណ៍ដូចជានៅក្នុង App Store នៅក្នុង Play Store ឬក៏ទិញអីវ៉ាន់ online ផ្សេងៗទៀតក៏បានដែរដើម្បីឲ្យឃើញCVC ហ្នឹងគឺអាលេខកូដសម្ងាត់3ខ្ទង់ណាបងប្អូនត្រូវចុចពីលើកន្លែងនេះចុចពីលើកន្លែងពាក្យថា show នេះបងប្អូននឹងមើលឃើញ CVC បើកាលណាគេស្គាល់លេខកាតរបស់បងប្អូននៅខាងលើលេខថ្ងៃខែហើយនឹងលេខ CVC គឺគេយកកាតរបស់បងប្អូនហ្នឹងទៅទិញឲ្យបានផ្សេងៗបានអញ្ចឹងបងប្អូនត្រូវបិទបាំងតិចកន្លែងហ្នឹងអូខេអញ្ចឹងខ្ញុំត្រឡប់មកអ្វីដែលខ្ញុំចង់បង្ហាញបងប្អូនវិញគឺបងប្អូនគ្រាន់តែទៅកន្លែងភ្នាក់ងារវិញគឺគេមានវិជ្ជាជីវៈរបស់គេបងប្អូនឲ្យគេបង្កើត account វិញមួយទៅជា account ដុល្លារក៏បាន account លុយខ្មែរក៏បានបន្ទាប់ពីបងប្អូនឲ្យគេបង្កើតហើយគេនឹងឲ្យលេខកូដឲ្យស្អីមកបងប្អូនយកមក log in នៅក្នុងទូរស័ព្ទហើយបង្កើត Visa Card នៅក្នុងទូរស័ព្ទនឹងបានតែម្ដងអូខេវាគឺជាវិជ្ជាជីវៈរបស់ខាងភ្នាក់ងារវិញទេដែលគេធ្វើឲ្យគេខ្លះគេត្រូវការឲ្យគេខ្លះប៉ុន្តែបើតាមខ្ញុំចាំបានគឺគេត្រូវការអត្តសញ្ញាណប័ណ្ណមួយអញ្ចឹងមានន័យថាតើតើបងប្អូនអាយុលើសពី18ឆ្នាំបងប្អូនអាចបង្កើត Visa Card តាមវិញនេះបានអូខេអញ្ចឹងខ្ញុំអត់មានអីបន្ថែមពីលើនឹងទេអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូមួយនេះហើយយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀត